នេះគឺជាសកម្មភាពក្បាលវីដេអូខ្លះៗដែលខ្ញុំធ្វើដំណើរទៅចងរឹងគេងបោះតង់នៅទឹកធ្លាក់ភូមិន្ទនឹងមានសកម្មភាពជាច្រើនទៀតមានដើរបបកត្រីដាក់មងនិងដើរលេងនៅជុំវិញមើលទេសភាពនៅក្បែរនោះអ្វីដែលសំខាន់ជាងនេះទៅទៀតគឺខ្ញុំទៅដើរលេងបោះតង់សារនឹងគឺជួបរឿងមួយតែខ្ញុំមិនទាន់ប្រាប់ទេចាំខ្ញុំរាយរាប់ប្រាប់ក្នុងវីដេអូពេញឲ្យពុកម៉ែបងប្អូនស្ដាប់ទាំងអស់គ្នាលើកុំឲ្យខាត់ពេលវេលាយូររងចាំទស្សនាវីដេអូពេញទាំងអស់គ្នានេះដំណើរដើមតងខ្ញុំធ្វើដំណើរទៅគេងនៅបោះតង់នៅកន្លែងហ្នឹងឥឡូវចូលមកកាន់វីដេអូយើងវិញបាទខ្ញុំចាប់ផ្ដើមវីដេអូហ្នឹងគឺចាប់ផ្ដើមពីភ្លើងបំបែកជាតិលេខ10ហ្នឹងកាន់តែភ្លើងចាក់ទៅពោធិ៍សាត់ហ្នឹងគឺចេញដំណើរពីហ្នឹងតាក់ទៅតែម្ដងព្រោះអីទេសភាពតាមផ្លូវផ្ទះរបស់ខ្ញុំគឺពុកម៉ែបងប្អូនឃើញត្រែពីថ្មបាំងទៅជាការជេរទៅកកងហ្នឹងគឺត្រែពេលអញ្ចឹងខ្ញុំជឿថតពេលខ្ញុំចាប់ផ្ដើមវីដេអូគឺចេញដំណើរពីហ្នឹងទៅតែម្ដងឥឡូវខ្ញុំចេញមកតតបានប្រហែលនេះគឺមកដល់កន្លែងគេមើល sunset នៅកកងពីល្ងាចកន្លែងកៃហ្នឹងហើយខ្ញុំក៏បន្តដំណើរជិះមុខទៀតហើយផ្លូវនៅផងដែរគឺជាផ្លូវជាតិលេខ10ថ្មីដែលចាក់ពីកកងទៅពោធិ៍សាត់តែខ្ញុំទៅគឺមិនដល់ទេគឺខ្ញុំជិះត្រឹមតែពាក់កណ្ដាលផ្លូវ4 10 20គីឡូហ្នឹងគឺមានផ្លូវចូលទៅកន្លែងដែលយើងលេងដែលខ្ញុំទៅសម្រាប់ហ្នឹងហើយប៉ុន្តែខ្ញុំធ្វើដំណើរជាងហ្នឹងក៏ជួបបងប្រុសម្នាក់គាត់តាមផ្លូវអញ្ចឹងណាគាត់ធ្វើដំណើរមកគាត់ដួលម៉ូតូម្នាក់ឯងនេះគាត់ខ្ញុំសួរបញ្ជាក់គាត់ទៅគាត់ប្រាប់ថាគាត់ងឹតមកអញ្ចឹងទៅយើងជួយសម្រួលនឹងជូនគាត់ទៅកន្លែងមានសុវត្ថិភាពទៅខ្ញុំបន្តដំណើរចេញទៅមុខទៀតបន្ទាប់ពីខ្ញុំជូនគាត់ទៅកន្លែងសម្រាប់ឲ្យខ្ញុំក៏ធ្វើដំណើរចាក់ចូលទៅផ្លូវទៅស្ទឹងផ្លូវបេតុងដែលជិតដល់យើងចេញពីកោះកុងមកហើយតែមានកាប៊ីនភ្លើងពាក់កណ្ដាលភ្លើងមួយយើងចូលតាមភ្លើងបែកគ្រូក្រហមនឹងមកហើយជិះចាក់ចូលមកក្នុងមកហើយផ្លូវនៅផងដែរគឺមានបងប្អូនអ្នកកោះកុងបើអ្នករត់នៅកុងកាមេរ៉ាភូមិន្ទគឺគាត់ស្គាល់ហើយគឺទឹកធ្លាក់ភូមិន្ទគឺខ្ញុំអត់ទៅដល់ទឹកធ្លាក់ភូមិន្ទនឹងទេគឺចេញដំណើរតាមផ្លូវនឹងដែរប៉ុន្តែគឺអត់ទៅដល់ក្រោមទេទឹកធ្លាក់ភូមិន្ទគឺនៅខាងក្រោមកន្លែងខ្ញុំមកសម្រាប់នឹងគឺនៅខាងលើមានភ្លើងបំបែកឆ្វេងនឹងឥឡូវបន្ទាប់ពីយើងជិះម៉ូតូអស់មកស្ទុះទុំបើយើងគិតតាំងពីភ្លើងបំបែកនឹងមកហើយចូលចាប់ដល់ស្ទឹងថា40នាទីចុះហើយយើងក៏មកដល់កន្លែងដំណាក់ដែលយើងទៅសម្រាប់គេនៅងាយនឹងផងដែរហើយការរៀបចំដំណាក់វិញដូចបងម៉ែបងប្អូនឃើញស្រាប់បាទគឺមានអីពិបាកទេចំពោះអ្នកដើរព្រៃចិត្តបោះតង់ឯដូចខ្ញុំគឺមានតែរឹងភួយអីហ្នឹងហើយយើងស្គួតតង់ស្គួរអីទៅបើអីខ្លាចភ្លៀងអីចឹងបន្ទាប់ពីមកដល់កន្លែងសម្រាប់អីគឺមានធ្វើអីមុនគេទេគឺមានតែការចងរឹងនឹងរៀបចំកន្លែងគេងរអស់រអីហ្នឹងដើម្បីដុតភ្លើងនឹងរយមហូបពេលងាយអីហ្នឹងឥឡូវខ្ញុំក៏ចងរឹងហើយខ្ញុំក៏ធ្វើការលលេងនឹងសម្រាប់មួយផ្លែតនឹងដើម្បីទៅរអស់ដុតដើម្បីទុកត្រៀមទុកនៅពេលដែលយើងរកត្រីបាននឹងភ្លើងនឹងឆេះឬក៏ផ្កាត់ភ្លើងដាំទឹកញ៉ាំកាហ្វេអីចឹងណាបន្ទាប់មកទៀតគឺខ្ញុំធ្វើការរៀបដងទទូចនឹងដើម្បីដាក់ចេញបបកក្រែងលេខហ្នឹងនឹងបានហូបញ៉ាំបាយទៅព្រោះយើងទៅយើងនឹងគឺមានវិចអីទៅទេមានតែដងស្ទូចមានតែមងអីហ្នឹងដូចទៅរកដងនឹងដែរប៉ុន្តែខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនម្ដងទៀតថាតែកន្លែងហ្នឹងខ្ញុំធ្លាប់មកតាំងពី5 6ឆ្នាំមុនហើយឥឡូវខ្ញុំទើបនឹងត្រឡប់មកកាន់កន្លែងនឹងម្ដងទៀតបាទនិយាយរួមទៅដូចមករំលឹកអនុស្សាវរីយ៍កាលពីមុនចឹងណាហើយដើរបវក់មើលទេសភាពតាមដងស្ទឹងអីទៅថាមានកន្លែងណាប្លែកខ្លះខុសពីមុនអត់ប៉ុន្តែគឺមានអីប្លែកទេគ្រាន់តែម្យ៉ាងពីមុនគឺមានផ្លូវចូលគឺខ្ញុំដើរមកឥឡូវគឺមានផ្លូវចូលមានខ្នល់ស្អាតព្រោះអីគេចាក់បង្គោលភ្លើងដល់ពេលអញ្ចឹងគេធ្វើផ្លូវចុះមកគឺងាយស្រួលមែនទេគឺយើងជិះម៉ូតូពីក្រុងកាមេរ៉ាមុនមកគឺចាក់មកដល់ស្ទឹងតែម្ដងអាចដល់លេងបោះតង់ដើរបវក់ត្រីរមហូបអីគឺអូអេមែនតើហើយចំពោះទេសភាពតាមដងស្ទឹងវិញនិយាយពីទឹកវិញថ្លាដូចកញ្ចក់វិញហើយបើកន្លែងតាមដងស្ទឹងមានថ្មដាមានថ្មក្បាច់តូចធំអូស្អាតហើយឥឡូវចូលមកកាន់សាច់រឿងយើងវិញបន្ទាប់ពីខ្ញុំដើរបបក់វិញជិះមានថាបានស្អីទេថ្ងៃហ្នឹងគឺមកដល់មួយទឹកមួយអីហើយក៏អង្គុយញ៉ាំបាយគឺម្ហូបយើងដែរគឺទិញមកភាសាទេបាទទិញមកភាសាថ្ងៃហ្នឹងគឺអំបិលហើយឥឡូវខ្ញុំក៏អង្គុយញ៉ាំបាយដែលម្ហូបយើងទិញភាសាហ្នឹងនិយាយថាអូឆ្ងាញ់មែនទែនយើងជិះម៉ូតូអស់កម្លាំងហត់មកនិយាយថាញ៉ាំយើងឆ្ងាញ់មែនទែនណាមួយបានអង្គុយនៅមាត់ស្ទឹងស្ដាប់ទឹកហូរសុសៀងសត្វយំអូជាតិជីវិតបែបហ្នឹងបន្ទាប់ពីញ៉ាំបាយហើយយើងក៏ធ្វើការដើរឆ្លោះត្រីនៅក្បែរហ្នឹងនិយាយថាត្រីគឺមានដែរប៉ុន្តែសូវមានធំឯទូចមិនដឹងថាគេឆ្លោះអស់ឬក៏មិនទេហើយយប់នឹងមកដែរក៏យើងឆ្លោះត្រីអត់បានទេគឺនឹងតែខ្សត់មែនទែនខ្ញុំក៏ធ្វើដំណើរមកដល់តំណាក់វិញដើម្បីសម្រាប់គេងណាព្រោះម៉ោងនេះប្រហែលជាម៉ោង9ម៉ោង10យប់ហើយយើងដើរឆ្លោះត្រីអត់បានមិនដឹងជាខ្សត់ក៏មិនដឹងជាមានរឿងអីក៏មិនដឹងដែរហើយយប់នឹងផងដែរក៏សូមបញ្ចប់តែប៉ុណ្្នឹងបាទអរគុណណាស់សុបិនអរទេសុស្ដីជួបគ្នានៅវេលាព្រឹកទៀតបាទអរុនសុស្ដីពេលព្រឹកនិយាយពីថាងើបមកគឺអារម្មណ៍ស្រស់ស្រាយមែនទែនមកយូរបានដើរលេងបោះតង់ម្ដងហើយយើងក៏មិនផ្អង់យូរដែរព្រឹកឡើងគឺមានធ្វើអីទេមុននឹងចេញទៅមើលម៉ោងមើលអីហ្នឹងគឺដាក់កាហ្វេមួយកែវសិនដើម្បីឲ្យមានអារម្មណ៍ស្រស់ស្រាយអីចឹងទៅបន្ទាប់ពីទឹកពុះហើយខ្ញុំក៏ធ្វើការចាប់ផ្ដើមចាក់ចុងកាហ្វេនិងដើរញ៉ាំកាហ្វេនៅជុំវិញមើលទេសភាពជុំវិញហ្នឹងប៉ុន្តែញ៉ាំកាហ្វេជាងហ្នឹងគឺប្លែកពីជាងមុនញ៉ាំជាងមុនគឺញ៉ាំកាហ្វេនៅលើគោកចំណែកជាងនឹងវិញគឺញ៉ាំកាហ្វេក្នុងទឹកបដូរបរិយាកាសហ្នឹងណាហើយអង្គុយមើលទេសភាពនៅជុំវិញនឹងនិយាយថាអូស្អាតមែនទែននេះដើមរដូវប្រាំងមិនដើមរដូវប្រាំងនេះគឺខែ4ខែ5ជាដល់រដូវវស្សាទៀតហើយបន្ទាប់ពីខ្ញុំញ៉ាំកាហ្វេហើយខ្ញុំក៏ធ្វើការដើរមើលម៉ោងប៉ុន្តែគឺមិនពេចដងបបក់ទេគឺដើរបបក់ផងមើលម៉ោងផងក្រែងនឹងចូលគីឡូ1 2អីចឹងណាបាទឥឡូវគឺចាប់ផ្ដើមចូលគីឡូ1គឺខ្មាន់ប៉ុន្តែគឺតាក់នឹងថ្មរួចទៅបាត់ស្ដាយមែនទែនពុកម៉ែបងប្អូនហើយ
มองยิงบางได้คือด่าบานแต่มันดังเจียไม่ได้คือด่าบานให้เจ็บใบวนกรอบดังถ้าซอดหรือก็ไม่ได้คือดังได้ยิงเมาจึงนึงยีหมดก็ข้อนึงปรีหรือก็ไม่ยิงมันดังได้ไปยิงมาปีทั้งไงนึงคือยิงยีใส่ยิงจานได้แต่ไปจึงแต่ยิงมีอารมณ์ตาคึดนึกขึ้นเอาตรังอย่างดังได้ไปยิงด่าปรีด่าไอยิงก็ปลิเรื่องหมดเรื่องก็พอมาใหม่ของโอนบาโดยกีตาร์ใบยิงมันเชื่อยังกลมประมาณเรื่องหนึ่งหมดหนึ่งเปรย์จังแล้วนะยังดาวธรรมดาเตยคือมันเตยเตอะไรโจมกันเวตัวยังเป็นบาคือยมยีไว้เอาเวอร์มาไงนึงคือพลิกปรับบาคือยมมาจึงนึงปนไอคือหมอบุญเนี่ยผู้บางยมนึงไงแต่ยมอัดบานปรับวอลตันยีโจนยีลางนึงกึดดาวตะเรื่องดาวดงพลิดามองเตรียดบานไอหนึ่งโจมกันใส่เรื่องยังเป็นบาคือยมต่อเป็นยมจุดเตยจุไอให้ยังอัดประกาศสโลแต่สโลบายิงนึงเกิดมีไอพลายเตคือยิงมีแต่สงอจุหรือสงอมจูหนึ่งเตยสาวประมาณนี้ยังอังตัวหูหนึ่งไอไอเลิกต่อไปยังอังเตยให้สโลไปยังจับรามเชิญมายังเลือกสโลช่างใบช่างไอก็เชิญก็ยังจับดามเลือกมาดูหูจุ่มคณีนไปปรึกเตยอันจริงแต่นาทวงนาตะเทียดให้สโลยังปรึกนึงคือสงอมจูนยีวิทาโอช่างมันเต้นเตยบ้านมาเพลทอังมาเพลทให้รอดได้คลุนไอยังวิทาโอยำตัวมีตุกจัดหนึ่งหาสุขภาพแต่มาดองต่อไปยำบายยำตึกไอยำกับมือบองอยู่บาคือดามนาได้ตะปอดมองบ่ตรีลิงในจุ่มวิ่งนั่งนะคือปัจจัยคือดังบ้านนึงออดได้จำอดมือถ้าจะปีมันไงเป็นยังยำได้บ่หนึ่งปอดมองอยู่ถ้าบ้านตีหรือก็อดปัจจัยคือไงนั่งคือดังถ้าจะไงซอยหรือก็ไม่ได้บ่ก็อดปอดมองก็อดคือจับมันเต้นคือได้บ่หนึ่งปอดมองไงบ่อดบานจำนายปอดมองไว้คือตรีจอยมันเต้นนุ่งมองปัจจัยคือบ้านตะใบกรอบอัดโจลได้มันดังท่ามองเป็นไงซอยหรือก็ยิงหมดก็เขาไอ้กันยมมันดังได้ให้ประตอบเป็นยมปอดมองปอดไอ้ยังก็ทุ่มนายจริงตลับตัวตำหนักยังวิ่งปัจจัยบนหนึ่งจริงดอกลายตำหนักนั่นคือยมมีอะไรทำไมจังสมจิตปรับออกมาปูนมันคืออะไรนั่นคือสะอาดมันเต้นคือเนื้อตึกโอชอบเนื้อตึกทะเลหรืออะไรภูมิมันนั่นคือจีน่าสะอาดมันเต้นตึกทะเลดูกี่เจาะไอ้เมียนตึกทะเลไอ้เมียนรุงทมอรุงไอ้เนื้อสะอาดมันเต้นคือยมเฉลี่ยจมมือขึ้นตึกโอ้โต้ตีบันไดโจดอกขนมคือสะอาดมันเต้นลำบอนหนึ่งแต่มันนึงดอยยังตระหนักวิ่งกิจปูปรังกอดตะดาเลงปีเนี่ยเพียเยบกอดนึงกอดเอาไอ้กรูเอาไอ้ยำบางใดกอดตึกจัดลมเต้นให้ไปตัวนึงบางแรกยมซ้อมแต่ไปจอดแต่เป็นหนึ่งมาสมอกุนบายพวกแมงปูนบ้านตามดามไปตัวยมจุกเลี้ยงแต่ตัวกรอยอกุนบายกระดบเลีย